ជំរាបសួរបងប្អូនអរគ្នាថ្ងៃនេះយើងនឹងនាំគ្នាទៅសិក្សាអំពី mechanical ventilation nursing care plan ហើយនិង management ថ្ងៃនេះគឺយើងចែកម្លែកអំពីការមើលថែអ្នកជំងឺដែលគាត់មានទៅយក intubation ដែលជាប់ជាមួយនឹងម៉ាស៊ីនណាដែលយើងមើលនៅក្នុងរូបនេះអញ្ចឹងការចែកម្លែកនេះគឺខ្ញុំបានដកស្រង់មកពី nurse lab ហើយខ្ញុំនឹងអាននៅខ្លឹមសារទាំងស្រុងនៅក្នុងហ្នឹងហើយយើងពិភាក្សាគ្នាយើងបកស្រាយទាំងអស់គ្នាបើសិនបើមានចំណុចខុសឆ្គងអីសូមបងប្អូនទាំងអស់គ្នាជួយ recommendation នៅក្នុងវីដេអូខាងក្រោមហើយបើសិនបើអាចថាការបញ្យល់របស់ខ្ញុំបានល្អឬក៏មិនសូវល្អថងណាអាច recommendation នៅខាងក្រោមមកដើម្បីឲ្យយើងអាចអភិវឌ្ឍខ្លួនឯងក៏ដូចជាយើងទៅរកអីដែលថ្មីបន្ថែមទៀតណាអញ្ចឹងយើងទៅមើលទាំងអស់គ្នាតើអ្វីទៅគឺជា mechanical ventilator យើងដឹងថានៅពេលដែលយើងអាចដកដង្ហើមបានខ្យល់ចេញខ្យល់ចូលនឹងហៅ ventilation ហើយ ventilation ខ្យល់ដង្ហើមចេញចូលខ្យល់ចេញចូលបានដូចយើងបើកប្រអួយអញ្ចឹងបើកប្រអួយទៅប្រអួយមានខ្យល់ចេញខ្យល់ចូលអាហ្នឹងគេហៅថាមាន ventilation ហើយអញ្ចឹងនៅពេលដែលយើងដកដង្ហើមចេញទៅដង្ហើមចូលមានថារាងកាយរបស់យើងមាន ventilation ហើយប៉ុន្តែចំពោះអ្នកជំងឺមួយចំនួនដែលគាត់នេះអាចនិយាយថាគាត់មាន respiratory failure គាត់អាចដកដង្ហើមខ្លួនឯងបានគាត់មានបញ្ហាផ្លូវដង្ហើមឬក៏គាត់មានទយោដង្ហើមនឹងស្រាប់គាត់ត្រូវការឲ្យម៉ាស៊ីនជួយដកមានថាគាត់អត់អាចដកខ្លួនឯងបានទេវាដកទៅអុកស៊ីហ្សែនអត់គ្រប់ឬក៏ដកទៅគាត់ប្រឹងខ្លាំងឬក៏ដកទៅគាត់មានបញ្ហាផ្សេងទៀតដែលទាមទារឲ្យមានការប្រើប្រាស់ម៉ាស៊ីនហ្នឹងណាអញ្ចឹងយើងនឹងប្រើប្រាស់ម៉ាស៊ីនហ្នឹងហើយជាទូទៅម៉ាស៊ីនហ្នឹងគឺត្រូវបានប្រើប្រាស់នៅពេលដែលអ្នកជំងឺនឹងមានសងអង់ទីបេឬក៏ tracheotomy tube ហើយម៉ាស៊ីនគេបែងចែកជា2ទី1គឺ positive pressure ventilation positive pressure ventilation អាហ្នឹងដូចជាម៉ាស៊ីនយើងរាល់ថ្ងៃអញ្ចឹងគឺគេមានសោកទយោដង្ហើមមួយចូលទៅក្នុង trachea ហើយម៉ាស៊ីននឹងសប់ខ្យល់ចូលទៅក្នុងសួតអញ្ចឹងវា positive ពីខាងក្នុងសួតមកវាបាញ់ពីខាងក្នុងសួតមកណាក៏ប៉ុន្តែពីមុនគឺមាន negative pressure ventilation យើងអាចនិយាយថា iron mask ឬក៏ tank ventilator អាហ្នឹងនៅខាងក្រៅវិញគេមានធុងមួយនៅខាងក្រៅទៅគេសប់ខ្យល់ពីខាងក្រៅអញ្ចឹងដូចបង្ហាញនៅក្នុងរូបនេះអញ្ចឹង ventilator គេមាន negative pressure ហើយនិង positive pressure ប៉ុន្តែ mode ឬក៏ប្រភេទនៃ ventilator អីផ្សេងទៀតអាហ្នឹងយើងនឹងជួបគ្នានៅក្រោយបើសិនបើយើងមានឱកាសអញ្ចឹងការថែទាំរបស់យើងអ្វីដែលយើងជាក្លៀមបថាយើងត្រូវ priority គឺទី1គឺ ensure a pattern airway and proper placement of endotracheal tube អញ្ចឹងហេតុអីបានជាយើងត្រូវគិតដល់ហ្នឹងដំបូងគេអ្នកជំងឺនៅពេលដែលគាត់មានបញ្ហាផ្លូវដង្ហើមគាត់មិនអាចដកដង្ហើមខ្លួនឯងបានឬក៏អ្នកជំងឺនឹងគាត់ត្រូវការម៉ាស៊ីនដើម្បីជំនួយដង្ហើមឧទាហរណ៍ថាគាត់មានបញ្ហាសួតគាត់មានបញ្ហាខួរក្បាលដែលទាមទារឲ្យមានម៉ាស៊ីនជួយសប់ដង្ហើមហ្នឹងអញ្ចឹងប្រកាសជាមានទយោចូលទៅក្នុងមាត់របស់គាត់ហើយអញ្ចឹងក្នុងនាមយើងជាកលៀនថាថែទាំយើងត្រូវគិតថាតើផ្លូវខ្យល់របស់គាត់នឹងមិនដែរជាធម្មតានៅពេលដែលយើងពេកហើយយើងគិតថាយើងសោកទយោចូលហើយប៉ុន្តែយើងគិតថាអាចផ្លូវបើកឯងប៉ុន្តែនៅក្នុងហ្នឹងអាចមានអីគេមាន slash កើតឡើងអញ្ចឹងវាស្ទះទយោស្ទះអីហ្នឹងទៅអញ្ចឹងយើងត្រូវ ensure ថាផ្លូវខ្យល់ហ្នឹងវាមានគ្រប់គ្រាន់មិនតែវាមានខ្យល់ចេញចូលបានណាវាអត់មានស្ទះ slash អត់មានអីទេហើយទីតាំងនៃ endotracheal tube ហ្នឹងវាស្ថិតនៅទីតាំងល្អមិនថាពេលដែលយើងសោកទៅយើងបាញ់បាឡូនបំប៉ោងហើយក៏ប៉ុន្តែសួរថាតើទីតាំងបាឡូនហ្នឹងឬក៏ប្រវែងដែលយើងសោកចូលទៅថា22សង់ទីម៉ែត្រ23សង់ទីម៉ែត្រអញ្ចឹងតើវានៅនឹងស្រាប់22 23នឹងអត់អញ្ចឹងណាហើយយើង monitor ទៅលើ patient respiratory status lung sound oxygen saturation ហើយនិង end tidal carbon dioxide អញ្ចឹងនៅពេលដែលយើងដាក់ដង្ហើមសប្បនិមិត្តឲ្យអ្នកជំងឺវាអត់ដូចយើងដកដង្ហើមខ្លួនឯងទេនៅពេលដែលយើងដកដង្ហើមខ្លួនឯងយើងអាច visualize ថាតើពេលហ្នឹងយើងគួរតែដកដង្ហើមញាប់ឬក៏ដកដង្ហើមយឺតប៉ុន្តែបើសិនបើអ្នកជំងឺសន្លប់ស្ដោកស្ដឹងអត់មានស្មារតីឬក៏អ្នកជំងឺគាត់ត្រូវការឲ្យម៉ាស៊ីនជួយគឺម៉ាស៊ីនអ្នកជួយគាត់អញ្ចឹងយើងអ្នកគ្រូពេទ្យឬក៏ក្លៀមថាគាត់រៀបចំប៉ុណ្ណាគឺអ្នកជំងឺធ្វើបានប៉ុណ្្នឹងហើយអញ្ចឹងយើងត្រូវមើលតើឡាំងសោតរបស់គាត់ថាដាក់ម៉ាស៊ីនយូរទៅគាត់ទៅជាអាលៀកសួតហ្នឹងទៅឬក៏ដាក់ទៅអុកស៊ីហ្សែនអត់គ្រប់គ្រាន់ឬក៏មានបញ្ហាទៅលើ CO2 តើទៅមួយនឹងកាបូនឌីអុកសាយនៅពេលដែលយើងអុកស៊ីហ្សែនយើងឬក៏ការដកដង្ហើមថាយើងដកដង្ហើមញាប់ពេកអញ្ចឹងអុកស៊ីហ្សែនដាក់ដង្ហើមញាប់ពេកអញ្ចឹងណាអញ្ចឹងអាចថា CO2 វាចុះកាលណា CO2 នឹងវាចុះវាចាល់ឬក៏ពុលទៅដល់កោសិកាខួរក្បាលអីហ្នឹងទៅមានបញ្ហាទៅដល់ហ្នឹងទៅហោះបើសិនបើយើងដាក់ដង្ហើមទីពេកជាធម្មតាយើងគិតថាយើងដកដង្ហើម12ទៅ20អញ្ចឹងនៅពេលដែលឧទាហរណ៍ថាយើងដាក់ដង្ហើមតែ10អញ្ចឹងទៅអ
chẳng CO2 nó vì lạng chẳng vì pull từ đó cuộc ba vì thừa này chỉ ngưỡng ở lọ thì chẳng như thằng monitor thật ta cầm đất đây những ai tôi bán phần này em thay đo CO2 sang phèm tôi sai phèm nhưng tôi lăng sau thử clear nhưng tôi oxygen saturation ai cao vậy cao buôn được còn mà rồi nhưng từng chính như thằng mình này từ từ on năng hai monitoring mình next station level hai năng pen control chẳng như thằng mà đá nó bây đại dương miên ấy cái nó bây đại dương sốt đằng hám sốt thì dỗ cho tôi nóng pro đằng hàm chẳng bà có chi nè chẳng ngữ bà sao bà có đăng luôn còn bà có chỉ nhẹ còn bà có chỉ khó là ngày chẳng tao nhưng thử cục hơn từ lưỡi level station ta này chẳng ngữ nó có thời ca station ọt này chẳng ngữ thời ca ai kênh ọt thời ca ai kênh sub ọt rồi còn này chẳng ngữ thời ca này chẳng ngữ ai đọn ham luôn ai ban class cần là ai có kênh tì tê rồi còn mạnh háo cục rong cả thử chậm vậy khác nhưng cái ta ui này chẳng ngữ ọt chứ tí phụ này chẳng ngữ vậy mùi giờ ba mà tái mình bị mền trắng này ở những thời cơ thứ tha là p đại dương số ai mua cho được năng plug shell này chừng ai họ này chừng ai ấy này chừng ai hư chẳng những thử cất từ lưỡi ấy kì nó làm bài này thì họ đã mưa từ lưỡi là pressure sự biết chiêm quạt nhưng mưa từ lưỡi nhưng mưa từ lưỡi tiết nhưng mưa từ lưỡi heart rate đấy chứng mà sân bào vì lao đi có việc prai khuyên đại chừng ở xuống những ai thế nào bắt cái thì chạm ấy quạt chẳng từng chẳng nữa ấy nhưng mưa từ lưỡi mà này chỉ mình đưa potential complication with emergency slope ai ta nhưng mưa trong bên khác những thai tom này chừng ngữ đưa xe tay này chỉ ngữ là bột song bản cái những thợ mưa đá nhưng thợ cà phê cầm ấy là bột song anh những pneumotora next cho đọc không xong xua rồi có airway obstruction để sao tại slash same hay những thợ cả anh ta cùng same mưa complication same tiệt ưu ho tha pneumonia aliasuon này chỉ ngữ miên ventilation ventilator mechanical ventilator bắt đầu AP ăn khéo từ vô pi ăn khéo từ chứng anh risk mùi nướng cả lịa xua đi xa tại mê rô sen chứ thòng đá complication này nè chỉ người để đại intubation nè chỉ người để miền ventilator ai là lịa xua này hỏi miền ventilator induce lung injury thì họ tham dương đặt cho lần hai môi trường thì thằng xua này chỉ ngữ ai từ ban buôn rồi mì lịt mình ta sẽ dương đặt thẻ môi của mùi hối sẽ tại khô xua ai tha bài alveol bài ai dương từ họ mà xong bị dân đã tích tích ai thôi áo này cho người nắng có collapse suốt bảo có ai sport ai dân từ chẳng này chẳng dương thử mưa thằng on thằng đai thằng niềm dương chi trên nhẹ thay tôm này cho người nâng háo dương thử collaborating với một team những nơi sọc cái miền respiratory therapies nó bên đây cái ai những cái bị chán thằng áo táo này cho người nâng con ai intubation banner rồi còn ai winning off bên đây theo này cho người con kinh sụp mà sân nhẹ đo thằng ham tiếng strong nè những ai bị water chia đo đằng ham bẹt cả đá rồi còn mà sân truy bẹt cả đá nữa rồi có bị water mà em mà chân từ chứng những thử mưa thằng nắng hai dương đo cả ở room cái đôi chia đo cả này non từ càng cù sa bà quát bình chuột cù sa bà quát ẩm pí thằng là phiếp bọn này chừng bảo dương đằng chứng những thử mưa thằng nắng cứ chia pan hai để dương thử cật cù nè pan hai để dương thử cật cù hai dương tòa assessment dương mưa từ lưỡi cái khác dương mưa từ lưỡi sang cái thiêu để ta ở bị thiêu để ta mình để kì miền pre-sound pre-protocol ở đây miền cái call ở rồi còn miền apnea apnea này chỉ người nó đòi đằng hàng bàn ở thì không biết cái nào bên tay chỉ thong mà đá là bên này này chỉ người apnea mà sân cứ lô để bên tay mà sân bây giờ đã tha mà sân đang sọc cái này chỉ người trong việc apnea chứ thường mưa đại bị khác nữa chỉ người mưa ở nắng hai miền any atrial pH này PA này ta chiêng sam phèm xem cho thong mà đá pH cầm ra viết cứ per sam phèm tầm per sai phèm chứ mà sân bao vì tiếp chừng nắng những ai như theo vì acidosis bền lơ nắng bia tôi chỉ alkalosis hiện tại nhưng thử cất mưa cái lại nắng đá tao maintain và nắng kia thưa tam là về atrial blood gas how decrease tidal volume mình thấy mấy mới ta tidal volume bỏ này chỉ người thì tidal volume small nâng ai thấy cái vô còn mũi đắp con chỉ mũi nâng cả lầu nó nghe nhưng giờ pi total body weight rồi có ideal body weight anh tam reference mùi và theo ta bây giờ người ta total body weight cho thì ta có sai sau cả lầu nhưng vô cả lầu nó con chỉ mũi nâng mũi ta đắp tam reference xem kia nhưng ta ở theo ta có thử ca thay đo và liếm buôn rồi thay đo liếm nó chầm nó so để cho không xuống là bây giờ đòn hàng mà đòn chẳng này chứng thử ca so buôn rồi chẳng ta so lắm đèn mà sân áo nó màn vì tiếp những buôn hỏi rồi còn mạch chẳng này theo là tiếp những buôn hỏi mưa tiệt mù là hạt mà bị ấy mau bị là bột xong từ mau bị ấy nhưng từ chẳng này đưa còn mau bị dương set ở khúc chẳng từ mưa oxygen saturation ta cầm ao bị tô trên cao sập rồi mưa từ lơ PaO2 là về cầm ao bị thông chiêng 20 hoặc sập rồi mưa từ lơ lang sao mưa từ lơ display này chỉ người bà đòn hàng mọt hạt ấy bán trên giấy tha này chỉ người bà đòn hàng một tiêu thôi này chỉ người xe từ quạt đăng luôn bây giờ dân đạo mechanical ventilation này quạt đăng luôn bây giờ quạt đăng luôn tới chứ xe từ quạt bà đòn hàng khó nè anh khá bà đòn hàng mùa nắng này chân dương thử mưa tầng đài rồi có force vital capacity là cái nào ta này chỉ có đòn hàng khlang tí như mưa tầng đài ta vì cục còn ót mưa CO2 level
ធម្មតា45ទៅ45តើវាឡើងជាងហ្នឹងឬក៏វាចុះជាងហ្នឹងអញ្ចឹងយើងត្រូវសេរី target វាឲ្យបានត្រឹមត្រូវជួយ respiratory rate តើឧទាហរណ៍ថាអ្នកជំងឺយើងត្រូវគិតមើលថាតើប្រភេទនៃម៉ាស៊ីនហ្នឹងតើយើងដាក់អីគេដាក់ឲ្យអ្នកជំងឺដកខ្លួនឯងដាក់ឲ្យម៉ាស៊ីនសពសុទ្ធឬក៏សពពាក់កណ្ដាលឬក៏ពាក់កណ្ដាលម្នាក់អញ្ចឹងបើសិនដល់វាឡើងឬក៏វាប្រែប្រួលលើសកម្រិតដែលយើងចង់បានយើងអាចត្រូវពិចារណាទៅលើទាំងអស់ហ្នឹងហើយ airway មានក្អួតមាន slash មានខកអឲ្យអត់ពេលខ្លះអ្នកជំងឺដឹងខ្លួនហ្នឹងទៅគាត់អាចខកគាត់អាចក្អកគាត់អាច gag reflex ខកអញ្ចឹងណាអ្នកជំងឺលេះឡាអត់មើល breath sound នៃយើងតែហ្នឹង secretion មាន slash មានអីឡើងនៅក្នុងកំពង់នឹងអត់ហើយយើងមើល peak airway pressure តើមានសម្ពាធឧទាហរណ៍ peak airway pressure សំដៅទៅលើសម្ពាធខ្យល់ដែលនាំចូលទៅក្នុង alveol អញ្ចឹងធ្វើតាមបើសិនបើអ្នកជំងឺខាំសុងអ្នកជំងឺឬក៏មាន slash មានអីអាពួកហ្នឹងអាចកើនឡើងអញ្ចឹងយើងត្រូវមើលហើយ ineffective cough បើសិនបើមើលការក្អកមើលអីយ៉ាងទៅអញ្ចឹងវាជាអ្វីដែលយើង assessment ទៅលើអ្នកជំងឺអញ្ចឹងកត្តាដែលអាចតាក់ទងដូចជាសម្រាប់ប្រើប្រាស់ណាឧទាហរណ៍ថា acute respiratory failure តើអ្នកជំងឺហ្នឹងគាត់ប្រើប្រាស់ ventilator ដើម្បីអីគេទៅសារតែគាត់មានបញ្ហាផ្លូវដង្ហើមគាត់អាចដកដង្ហើមខ្លួនឯងបានឬក៏មិន non compliant lung tissue គាត់មកពីបញ្ហាសួតគាត់មកពី respiratory muscle weakness ឬក៏ paralyze ឧទាហរណ៍ដូចជាប៉ះពាល់ឬក៏ប៉ះទង្គិចនៅឆ្អឹងកងកទី3ទី2ទី3ហ្នឹងទៅវាអាចធ្វើឲ្យអ្នកជំងឺហ្នឹងគាត់អាចដកដង្ហើមខ្លួនឯងបានហ្នឹងទៅហើយ alter oxygen ហើយនិង CO2 ratio យើងដឹងហើយថាកម្រិត oxygen ប្រមាណកម្រិត CO2 ប្រមាណដែលយើងនិយាយមុនហ្នឹងអញ្ចឹងណាហើយ energy ហើយនិង fatigue គាត់អស់កម្លាំងគាត់មិនអាចដកដង្ហើមបានឬក៏គាត់មានendotracheal tube ឬក៏ secretion អាហ្នឹងគឺជាការ assessment បន្តរបស់យើងបន្ថែមទៀតប៉ុន្តែអ្វីដែលសំខាន់នេះយើង assessment នៅខាងលើនេះតើអ្នកជំងឺហ្នឹងអាចមានប្រែប្រួលខុសប្រក្រតីពីអ្វីដែលយើងចង់បានអត់យើងទៅមើល nursing diagnosis ជាធម្មតា nursing diagnosis យើងអាចបង្កើតឡើងដោយពឹងផ្អែកទៅលើទិន្នន័យនៃការប៉ាន់ប្រមាណតើនៅពេលដែលយើងប៉ាន់ប្រមាណយើងឃើញអីគេខ្លះបើសិនបើយើងឃើញហើយយើងយកវាមកដាក់ម្ដុំហើយយើងបង្កើតទៅជាម្ដុំណាបង្កើតទៅជា plan បង្កើតទៅជាគម្រោងរបស់យើងម្ដុំដើម្បីធ្វើការថែទាំអ្នកជំងឺហ្នឹងអញ្ចឹង goal របស់យើងគោលបំណងរបស់យើងគឺទី1គឺឲ្យអ្នកជំងឺហ្នឹងគាត់មាន gas exchange បានល្អមានន័យថាខ្យល់ដង្ហើមចេញចូលយើងផ្ដល់អ្នកជំងឺផ្ដល់តាមរយៈម៉ាស៊ីនហ្នឹងផ្ដល់បានត្រឹមត្រូវមើលទៅលើដែលយើង monitor ទៅលើ arterial blood gas មើល CO2 មើល PCO2 មើលទៅលើ pH តើវាស្ថិតនៅក្នុងកម្រិតធម្មតាអត់ហើយយើងត្រូវគិតថាយើងធ្វើម៉េចដើម្បីកុំឲ្យមាន complication ដោយសារតែដាក់ម៉ាស៊ីនហ្នឹងឧទាហរណ៍ទៅកុំឲ្យមានលាកសួតកុំឲ្យមានការប៉ះទង្គិចទៅលើសួតអីចឹងណាកុំឲ្យ trauma ទៅលើសួតចឹងទៅហើយយើងមើលទៅតាមអ្នកជំងឺហ្នឹងអាចដោះទៅយក intubation បានអត់ហើយយើងមើលថាតើស្ថានភាពនៃការដកដង្ហើមរបស់អ្នកជំងឺនឹងអាចវិវត្តល្អប្រសើរទៅបានអត់ហើយមើលទៅលើ airway របស់គាត់ឲ្យ clear ឲ្យស្អាតល្អកុំឲ្យមាន slash កុំឲ្យមានអីចឹងទៅហើយទៅគិតលើ complication ផ្សេងៗទៀតហើយនឹងកាត់បន្ថយនៅ complication ផ្សេងៗដែលកើតមានឡើងអញ្ចឹងសម្រាប់ការអន្តរាគមន៍របស់យើងទី1គឺ management ទៅលើ mechanical ventilation management ទៅលើ mechanical ventilation នេះវាអាស្រ័យទៅលើប្រភេទនៃជំងឺរបស់អ្នកជំងឺតើអ្នកជំងឺនឹងមានបញ្ហាអីគេតើអ្នកជំងឺមានបញ្ហា acute respiratory failure ដែលគាត់ត្រូវឲ្យយើង support ជាមួយនឹង ventilation តើអ្នកជំងឺមានបញ្ហាអីផ្សេងទៀតមកពីបញ្ហាសួតខ្លួនឯងឬក៏មកពីបញ្ហាខួរក្បាលឬក៏មកពីបញ្ហាអីយើងត្រូវគិតថាតើអ្វីដែលយើងត្រូវជួយអ្នកជំងឺនឹងតើជំងឺរបស់គាត់ជាជំងឺអីគេហើយនៅពេលដែលជំងឺរបស់គាត់អីគេហើយយើងត្រូវអន្តរាគមន៍ទៅតាមប្រភេទនៃជំងឺរបស់គាត់អញ្ចឹងនេះអ្វីដែលយើងត្រូវគិតមុនពេលដែល intubation យើងត្រូវគិតថាតើអ្នកជំងឺយើងនឹងមានបញ្ហាអីគេដែលធ្វើឲ្យការដកដង្ហើមរបស់គាត់អត់បានល្អតើមកពីបញ្ហាសួតឧទាហរណ៍លាកសួតឧទាហរណ៍ថាបញ្ហាសាច់ដុំសួតសួតមានអាលាកសួតខ្លាំងអញ្ចឹងទៅมันអាចដកដង្ហើមខ្លួនឯងបានឬក៏ដកដង្ហើមអត់គ្រប់អញ្ចឹងណាឬក៏មកពីបញ្ហាខួរក្បាលដែលបញ្ជាទៅលើសួតអត់បានល្អអញ្ចឹងទៅអញ្ចឹងយើងត្រូវមើលទៅលើមូលហេតុនៃការដែលអ្នកជំងឺមិនអាចដកដង្ហើមខ្លួនឯងបានដែលយើងទាមទារឲ្យមានការប្រើប្រាស់ម៉ាស៊ីនមើលទៅលើ consciousness តើអ្នកជំងឺនឹងគាត់មិនដែរលេះឡាសំឡងមានថាឧទាហរណ៍អ្នកជំងឺនឹងគាត់មិនអាចចឹងថាគាត់រៀងខ្សោយទៅណានេះខ្សោយទៅអញ្ចឹងទៅគាត់អត់អាចនេះបានអញ្ចឹងតើមកពីអីតើយើងគួរតែគិតទៅលើអីគេតើគាត់អស់កម្លាំងខ្លាំងគាត់លេះឡាជាធម្មតាបើសិនបើអ្នកជំងឺមិនអាចដកដង្ហើមខ្លួនឯងបានគ្រប់គ្រាន់ឬក៏អុកស៊ីហ្សែនអត់គ្រប់ធ្វើឲ្យគាត់លេះឡាហើយពិបាកនៅក្នុងការធ្វើឲ្យខ្លួនឯង stable ណាអញ្ចឹងយើងត្រូវមើលទាំងអស់ហ្នឹងមើលទៀត
respiratory status ឬក៏ respiratory rate ដកដង្ហើមពេលខ្លះអុកស៊ីហ្សែនគ្រប់ហើយប៉ុន្តែយើងមើលទៅលើល្បឿននៃការដកដង្ហើមញាប់ជំរឿននៃការដកដង្ហើមជ្រៅប្រើសាច់ដុំអីផ្សេង accessory muscle ដូចសាច់ដុំពោះសាច់ដុំអីដើម្បីជួយការដកដង្ហើមអញ្ចឹងសួរថាតើបើសិនបើអ្នកជំងឺដកដង្ហើមបែបហ្នឹងហើយតើយូរទៅវានឹងទៅជាអីអញ្ចឹងយើងត្រូវគិតអាហ្នឹងដែរតើកត្តាអីកត្តាទាំងអស់ហ្នឹងជាកត្តាដែលអាចធ្វើអ្នកជំងឺនឹងប្រើប្រាស់ mechanical ventilation ហើយមើលទៅលើ heart rate ដែរ heart rate tachycardia មានបេះដូងដើរញាប់ដោយសារតែអីដោយសារតែ hypoxia អត់មានអុកស៊ីហ្សែនគ្រប់គ្រាន់អញ្ចឹងណាអញ្ចឹងវារីកចម្លែកគ្នាទៅវិញទៅមកបើសិនបើ heart rate ញាប់អាចដោយសារតែអុកស៊ីហ្សែនយើងអត់គ្រប់គ្រាន់ហ្នឹងទៅវាធ្វើឲ្យបេះដូងយើងលោតញាប់អីហ្នឹងទៅហើយយើងមើលទៅលើស្លាំងសោតរបស់គាត់តើសំឡេងសួតរបស់គាត់មិនដែរក្រែងខឬក៏មានសំឡេងណាមួយខុសប្រក្រតីដូចជាអីគេនេះមានដោយសារតែ pulmonary edema ឬក៏សំឡេង wheezing ដោយសារតែរឿងអីមួយអញ្ចឹងទៅយើងត្រូវមើលទាំងអស់ហ្នឹងដែរហើយយើងមើលទៅលើ skin color មិនបាននេះសំខាន់ឧទាហរណ៍យើងគិតមើលថាបើសិនបើអ្នកជំងឺខ្វះអុកស៊ីហ្សែនតើស្បែករបស់គាត់ឡើងព្រោះអី blue discoloration ដូចជាស្វាយជាដើមណាដូចឡើងស្វាយឡើងអីហ្នឹងអញ្ចឹងអូអ្នកជំងឺនេះស្វាយអញ្ចឹងអត់អាចដកដង្ហើមខ្លួនឯងបានទេយើងត្រូវប្រើប្រាស់ម៉ាស៊ីនជួយគាត់អញ្ចឹងណាមើលទៅលើ oxygen saturation តើកម្រិតនៃអុកស៊ីហ្សែនរបស់គាត់ប៉ុណ្ណាឧទាហរណ៍ថាដាក់អុកស៊ីហ្សែន face mask ដាក់អមដាក់ face mask ដាក់អីវាបានទៅត្រឹម90 88 85 87អីចឹងទៅអញ្ចឹងយើងត្រូវគិតមើលថាតើអ្នកជំងឺនឹងគួរតែ intubation ដាក់ដង្ហើមជំនួយអត់អញ្ចឹងណាហើយយើងមើលទៅលើ ABG ពេលខ្លះអ្នកជំងឺមកអញ្ចឹង hot less ឡាខ្លាំងគឺត្រូវassess ទៅលើ ABG ថាតើ ABG គាត់មិនដែរឧទាហរណ៍ថាបើសិនបើយើងបណ្ដោយអ្នកជំងឺដកដង្ហើមខ្លួនឯងតើវានឹងមានផលប៉ះពាល់អីដល់អ្នកជំងឺរបស់យើងអញ្ចឹងយើងត្រូវមើលទាំងអស់ហ្នឹងបន្ទាប់ពី intubation ហើយយើងមើលទៅលើអីគេមើលទៅលើតើ ETT ហ្នឹងឲ្យត្រូវកន្លែងអត់ណាត្រូវកន្លែងអត់តាមរយៈការស្ដាប់សួរទាំងសងខាងស្ដាប់សួរទាំងសងខាងស្ដាប់ឆ្វេងស្ដាប់ស្លើស្ដាប់ក្រោមតើវាស្មើគ្នាអត់ឬក៏យើងត្រូវមាន X-ray ទៅ confirm ព្រោះបើសិនបើអត់ទេឧទាហរណ៍ថាយើងដាក់ទៅចូលតែមួយខាងអញ្ចឹងអាច trauma ទៅលើសួតមួយខាងឬក៏ដាក់ចូលទៅជ្រៅពេកឬក៏រាក់ពេកអញ្ចឹងទៅធ្វើឲ្យចូលអត់បានល្អតែអាចមានរឿងផ្សេងទៀតកើតឡើងចំពោះអ្នកជំងឺហើយយើង assess ទៅលើ patient comfortable ability to cooperate with mechanical ventilation មើលតែអ្នកជំងឺរបស់យើងអាចសម្របខ្លួនជាមួយនឹង mechanical ventilation នឹងអត់ទៅថាអ្នកជំងឺដាក់ទៅស្រាប់តែគាត់ខកជាមួយនឹងម៉ាស៊ីននឹងឬក៏អ្នកជំងឺដាក់នឹងទៅគាត់ fighting ឬក៏ខំសុំខំអីហ្នឹងយើងគិតទៀតតែតើយើងគួរតែធ្វើអីគេគួរតែឲ្យអ្នកជំងឺគេឬក៏គួរតែអីគេអានឹងយើងផ្ដល់ថាអន្តរាគមន៍តាមនឹងផ្សេងទៀតមើលទៅលើ alarm តើម៉ាស៊ីនមាន alarm អត់ឧទាហរណ៍ថាបើសិនបើយើង set tidal volume ទៅប្រហែល100ហើយស្រាប់តែវាលឹះនឹងឬក៏វាទៀតជាងនឹងឬក៏យើង set ទៅលើចង្វាក់ដង្ហើមគាត់ប្រហែល12ទៅ set ទៅវាលឹះនឹងឬក៏ទៀតជាងនោះម៉ាស៊ីន alarm ជាងមើលគិតមើលថាតើ alarm នឹងមកពីអីនេះ alarm នឹងមកពីអីអញ្ចឹងណាអញ្ចឹងយើងមានមេរៀនទៅទៅមួយនឹង alarm នឹងផ្សេងទៀតចាអញ្ចឹងហើយយើងមើលទៅលើ respiration អាហ្នឹងជាធម្មតានៅពេលដែលយើងដាក់ម៉ាស៊ីនយើងឃើញនៅលើម៉ាស៊ីនហ្នឹងមានកន្លែងមួយសម្រាប់យើង set ផ្សេងមួយទៀតសម្រាប់ patient data អញ្ចឹងយើងមើលថាកន្លែងដែលយើង set ហើយនឹង patient data វាខុសគ្នាអត់បើសិនបើខុសគ្នាយើងត្រូវគិតថាមកពីអីអញ្ចឹងណាគិតមកពីអីអញ្ចឹងត្រូវមើលដែរមើលទៅលើ airway តើអ្នកជំងឺហ្នឹងមាន slash មានអីអត់គាត់មាន slash មានអីអត់ហើយតើអ្នកជំងឺហ្នឹងគួរតែដាក់ oral airway ណា air កុំឲ្យគាត់ខាំសងឬក៏មិនអញ្ចឹងយើងត្រូវពិនិត្យមើលទាំងអស់ហ្នឹងហើយhigh fuller position ដាក់ position ឲ្យបានត្រឹមត្រូវនេះដាក់ position ឲ្យបានត្រឹមត្រូវដើម្បីអីគេដើម្បីកុំឲ្យមានដើម្បី oxygen បានគ្រប់គ្រាន់សួតរីករួមបានល្អអញ្ចឹងទៅកុំឲ្យយ៉ាវហ្វ្រាំវាសង្កត់ទៅលើពោះដើម្បីកុំឲ្យមាន pressure ខ្លាំងទៅលើម៉ាស៊ីនដែលអាចធ្វើឲ្យម៉ាស៊ីន alarm អញ្ចឹងទៅអញ្ចឹង preparation for intubation ហ្នឹងអត់មើលទេ C for intubation ក៏មិនចាំបាច់ដែរអញ្ចឹងយើងនិយាយពីការថែទាំដែលយើងមាន ventilation ហើយយើងចូលដល់ចំណុចទី2គឺ promoting airway clearance នេះសំដៅទៅលើថាធ្វើម៉េចដើម្បីឲ្យផ្លូវខ្យល់ស្លាស់ល្អណាធ្វើម៉េចដើម្បីឲ្យផ្លូវខ្យល់ស្អាតល្អអញ្ចឹង assess មើលថាតើមាន slash មានអីអត់គឺធម្មតានៅពេលដែលនេះយើងប្រើប្រាស់អីគេគោលការណ៍របស់យើង assessment inspection palpation percussion អីចឹងណាយើងមើលថាមាន slash មានអីឡើងអត់ស្ដាប់សំឡេងសួរស្ដាប់សំឡេងអីគឺធម្មតាពេលខ្លះយើងឮសូរក្រេកក្រក់នៅពេលដែលអ្នកជំងឺពេលដែលម៉ាស៊ីនសប់ទៅលើទាំងអស់ហ្នឹងយើងឮសំឡេងទាំងអស់ហ្នឹងយើងមើលទៅលើ color យើងមើលទៅលើ clean យើងមើលទៅលើចំនួននៃ sputum ព្រោះជាធម្មតាអាចថាបើសិនបើនេះ pattern airway អាចឲ្យថា slash វាច្រើនអញ្ចឹងណាអញ្ចឹងយើងទៅមើល slash ហ្នឹងមានពណ៌អីគេពណ៌បើខ្លះពណ៌អាចបញ្ជាក់ទៅលើបញ្ហាអាចថាមេរោគអីផ្សេងអាចធ្វើឲ្យមានការផ្លាស់ប្ដូរពណ៌ទៅលើ slash របស់អ្នកជំងឺធំក្លិនធំអីហើយវាចំនួនប្រមាណអីប្រមាណអញ្ចឹងទៅស្ដាប់សំឡេងសួតតើអ្នកជំងឺនឹងឮសំឡេងមិនសំឡេងជាធម្មតានៅពេលដែលម៉ាស៊ីនសប់ទៅឮសំឡេងហើយតើវាមានឮសំឡេងដូចអ្វីដែលយើងរំពឹងទុកអត់មើលទៅលើ oxygen saturation តើ
oxygen ហ្នឹងគ្រប់គ្រាន់អត់គ្រប់គ្រាន់ឲ្យthì là យើងធម្មតាយើងដាក់ម៉ាស៊ីនដើម្បីឲ្យ oxygen ហ្នឹងបានច្រើនប៉ុន្តែស្ទើរតែវាបានទៅត្រឹម92ឬក៏តិចជាងហ្នឹងតែយើងគិតមើលទៅតាមមកពីអីតើអាចថាoxygen ហ្នឹងមកពីអីគេបញ្ហាអីគេបានធ្វើឲ្យoxygen ហ្នឹងអត់គ្រប់ចឹងណាយើងត្រូវគិតមើលទាំងអស់ហ្នឹងហើយមើល ABG នេះគឺសំខាន់ជាងគេព្រោះ ABG សំខាន់លើការតាមដាននៃ effective នៃការផ្ដល់ដង្ហើមឲ្យអ្នកជំងឺព្រោះបើសិនបើពេលខ្លះ EKG ហ្នឹងវាអាចនិយាយថាក្នុង EKG ABG ហ្នឹងវាrespiratory acidosis respiratory alkalosis យើងត្រូវគិតមើលទៀតថាយើងគួរតែ set ចំនួនប្រមាណការដកដង្ហើមចំនួនប្រមាណថែដល់ volume ប្រមាណអីប្រមាណដើម្បីឲ្យយើងនឹងអាចអ្នកជំងឺនឹងអាចដកដង្ហើមបានធម្មតាអញ្ចឹងទៅហើយមើលទៅលើ airway peak airway pressure និង airway resistance ជាធម្មតានៅលើម៉ាស៊ីនហ្នឹងគេមាននៅថាតើ pressure ហ្នឹងប៉ុណ្ណានេះឧទាហរណ៍ថាបើសិនបើលើ pressure ដោយសារតែមាន stress មានអីវាឡើងហើយមាន stress អីវាឡើងអញ្ចឹងទៅអញ្ចឹងយើងត្រូវមើលឥឡូវដល់បើសិនបើមានការប្រែប្រួលយើងគិតមើលមូលហេតុវាហើយយើង placement EDT ហ្នឹងឲ្យត្រឹមត្រូវតាមកន្លែងយើងត្រូវនៅពេលដែលយើងទៅថែទាំអ្នកជំងឺយើងទៅដល់យើងមើលថា EDT ហ្នឹងគេដាក់លេខត្រឹមលេខប្រមាណអញ្ចឹងថាលេខ22អញ្ចឹងបើសិនបើវេនយើងមានប្រែប្រួលណាខុសហើយខុសទី22ហើយយើងមើលទៅលើអ្នកជំងឺមានក្អកមានពិបាកដង្ហើមមានអាឡាមមានអីផ្សេងទៀតអត់កើតឡើងហើយយើង suction បើសិនបើយើងអាច suction បានដើម្បីបូម stress ទាំងអស់ហ្នឹងចេញហើយពេលខ្លះបើសិនបើនេះគេអត់អាចបើសិនបើអ្នកជំងឺខ្លះអាចបើសិនបើគាត់អត់ដឹងខ្លួនហ្មងយើងពិបាកនៅក្នុងការឲ្យគាត់ធ្វើទាំងអស់នេះតែបើគាត់អាច cooperate បានអ្នកខ្លះគាត់ដាក់ទៅគាត់ cooperate បានយើងឲ្យគាត់ក្អកឲ្យគាត់ខុសឲ្យគាត់ឲ្យយើងទៅព្យាយាមដកដង្ហើមបើសិនបើអ្នកជំងឺហ្នឹងគាត់ចិត្តដកទៅយកដង្ហើមអីចឹងណាហើយ turn the client every 2 hour យើងផ្អៀងផ្អងអ្នកជំងឺរៀងរាល់2ម៉ោងម្ដងដើម្បីអីគេដើម្បីកុំឲ្យមានលាកសួរដើម្បីឲ្យមានចលនាសាច់ដុំឲ្យមានផ្អៀងឆ្វេងផ្អៀងស្ដាំហ្នឹងទៅកុំឲ្យមានបញ្ហា complication កើតឡើងសួតច្រើនអញ្ចឹងណាហើយ suction ដូចគ្នាហើយបើសិនបើល្អគេមាន close suction ហ្នឹងដែរពួក stereo ធម្មតាយើងអាចថាពេលដែលយើង suction ហ្នឹងទៅយើងដកទៅយកដកសុងអញ្ចឹងទៅដកម៉ាស៊ីនពីសុងចេញហើយយើងសោកម៉ាស៊ីនហើយសោក suction ចូលប៉ុន្តែអា close suction មានតែវាភ្ជាប់នៅក្នុងហ្នឹងហ្មងអញ្ចឹងយើងអត់ចាំបាច់ដកចុះដកឡើងពីមាននៅជាប់នៅក្នុងហ្នឹងហ្មងអញ្ចឹងហើយជាធម្មតាមុនពេល suction គេឲ្យ hyper oxygenation យើងផ្ដល់ oxygen 100%អ្នកជំងឺដើម្បីឲ្យគាត់មាន oxygen គ្រប់គ្រាន់អញ្ចឹងណាហ្នឹងហើយយើងផ្ដល់ថ្នាំផ្ដល់អីតាមវិជ្ជវិទ្យាឬក៏ស្ពងអីយ៉ាងទៅតែតើមួយ reduce anxiety in fear ហ្នឹងបើសិនបើអ្នកជំងឺគាត់ដឹងខ្លួនណាតែបើអ្នកជំងឺអត់ដឹងខ្លួនទេអាហ្នឹងយើងពិបាកបើសិនបើជាធម្មតាយើងត្រូវបញ្យល់ប្រាប់អ្នកជំងឺថាតើបញ្ហារបស់គាត់ហ្នឹងមិនបានត្រូវធ្វើអញ្ចឹងយើងត្រូវមើលឲ្យគាត់ support ឲ្យគាត់ព្យាយាម cooperate ជាមួយនឹងម៉ាស៊ីនហ្នឹងដើម្បីអីគេដើម្បីឲ្យការដកដង្ហើមរបស់គាត់កាន់តែមានប្រសិទ្ធភាពអញ្ចឹងទៅអញ្ចឹងបើសិនបើអ្នកជំងឺអាច support បានណាហើយយើងផ្ដល់ថ្នាំតាមវិជ្ជវិទ្យាបើសិនបើមានថ្នាំទៅឲ្យថ្នាំហ្នឹងអ្នកជំងឺហ្នឹងគាត់ត្រូវផ្ដល់ថ្នាំបាតកាយចាយើងផ្ដល់ថ្នាំបាតកាយចាផ្ដល់ថ្នាំបន្ទន់សាច់ដុំឬក៏ថ្នាំអីគាត់គេយើងផ្ដល់តាមហ្នឹងទៅផ្ដល់ថ្នាំបញ្ចុះទឹកនោមផ្ដល់ហ្នឹងទៅឬក៏ទៅលើ BP សម្ពាធឈាមអីយើងប្រែប្រួលទៅតាមនឹងទៅផ្ដល់ថ្នាំ antibiotic ដើម្បីការពារទៅហើយកញ្ចប់ផ្សេងទៀតដូចជាការពារកុំឲ្យមាន respiratory injury ដូចយើងនិយាយមិញអញ្ចឹងបើសិនបើយើងដាក់ថាដាក់ថៃដល់ volume ច្រើនពេកpressure ច្រើនពេកអញ្ចឹងទៅអាចធ្វើឲ្យបាយសួតឬក៏ខូចខាតសួតបើអ្នកជំងឺក៏យើងត្រូវគិតគូរទៅលើចំណុចទាំងអស់ហ្នឹងដែរអញ្ចឹងយើងបងប្អូនអាចទៅមើលបន្ថែមនៅក្នុង link ហ្នឹងអានេះយើងនិយាយអំពីចំណុចមួយចំនួនទាក់ទងមួយហ្នឹងការថែទាំអ្នកជំងឺដែលគាត់មានEDT អញ្ចឹងឬក៏ mechanical ventilation